យន្តការណាពុរដ្ឋដែលមានមូលដ្ឋាននៅสหรัฐអាមេរិកគ្រប់គ្រងរបាយការណ៍ស្ដីពីនិតិរដ្ឋឆ្នាំ2021នៃគម្រោងយុត្តិធម៌ពិភពលោក The World Justice Projects ដែលបានរកឃើញថាកម្ពុជាបានជាប់ចំណាត់ថ្នាក់លេខ138ក្នុងចំណោមប្រទេស139ស្របពេលដែលភ្នាក់ងាររដ្ឋអភិបាលកម្ពុជាសម្ដែងការមិនពេញចិត្តលើរបាយការណ៍នេះយ៉ាងខ្លាំង ចូលអណព័ត៌មានដោយប្រជាធិបតេយ្យ PMD បានចេញសេចក្តីថ្លែងការណ៍គំត្រូលរបស់ការស្តីពីនេតិរដ្ឋឆ្នាំ2021នៅក្នុងគម្រោងចិត្តធម៌ពិភពលោកនៅថ្ងៃទី18ខែតុលាឆ្នាំ2021នេះថាចំណុចជាបតឋានវិនិច្ឆ័យទាំងអស់នេះបានឆ្លប់បញ្ចាំងពីការអនុវត្តច្បាប់នៅកម្ពុជាដែលอาស្រ័យលើមតមេដឹកនាំតែម្នាក់ជាជាងច្បាប់របស់ព្រតិកញ្ញុំោកនឹងតាមរយៈລະបៃនយោបាយបកុលដែលបានធ្វើឲ្យប្រព័ន្ធចិត្តធម៌សង្គមជាដើមមូល ថានៅក្រោមកដាប់ដៃអ្នកនយោបាយដែលមានអំណាចទាំងស្រុងប្រភពដដែលអះអាងថាការបង្ហាញពីគម្រោងយុទ្ធសាស្ត្រពិភពលោកនេះគឺពិតជាត្រូវតឹងតន្ត្រីវិភពចាក់ស្ដែងនៅក្នុងសង្គមខ្មែរនាពេលបច្ចុប្បន្ននេះយ៉ាងខ្លាំងព្រោះថាកន្លងមករដ្ឋាភិបាលកម្ពុជាបានអនុវត្តបំពេញទៅលើពររបស់ខ្លួនដោយជការចាប់ខ្លួនទាំងបំពេញទៅលើប្រធានគណៈបក្សសក្កលជាតិលោកកឹមសុខា ការរំលាយគណៈបកប្រឆាំងការចាប់ខ្លួនទាំងអយុធធរទៅលើសកម្មជនសង្គមសកម្មជនបរិស្ថានសកម្មជនសិទ្ធិមនុស្សដូចជាលោករងឈុនជាដើមចលនាពលរដ្ឋនៅក្រៅស្រុកនេះបន្ថែមថារដ្ឋាភិបាលឯកបៈរបស់លោកហ៊ុនសែនមិនត្រឹមតែធ្វើទុកបុកម្នេញទៅលើសកម្មជននយោបាយនិងសកម្មជនសង្គមប៉ុណ្ណោះទេតែថែមទាំងអនុញ្ញាតឲ្យមានអំពើឃាតកម្មក្រៅប្រព័ន្ធច្បាប់ជាហូរហែថែមទៀតដូចជាការបាញ់សំលាប់លោកមេដឹកនាំសហជីព អ្នកកសាតឆ្នាំឆ្នាំនឹងសកម្មជនសង្គមល្បីៗដោយជាបណ្ឌិតកាមលីលោកឈុតវុធីនិងលោកជាវិជិត្រជាដើមចលនាពលរដ្ឋដើម្បីប្រជាធិបតេយ្យ PMD អះអាងថាបំផែនពីលើការគៀបសង្កត់ទៅលើសកម្មជនសង្គមរដ្ឋាភិបាលកម្ពុជាក៏បានប្រព្រឹត្តនៅឯអង្គរពុករលួយធုံធងផងដែរលើការគ្រប់គ្រងនិងការចាត់ចែងទ្រព្យសម្បត្តិជាតិដែលបានប្រព្រឹត្តប្រាស់សម្រាប់តែបុគ្គហេតុប្រយោជន៍នយោបាយគ្រួសារដឹកនាំមេដឹកនាំ ដែលបណ្ដាលឲ្យធនធានធម្មជាតិរបស់កម្ពុជាវិនិច្ឆ័យអន្តរាយយ៉ាងធំធេងចលនាដណ្ដើមនេះអំពាវនាវឲ្យរដ្ឋាភិបាលលោកហ៊ុនសែនងាកទៅអនុវត្តតាមកិច្ចប្រជុំព្រំព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991និងរដ្ឋធម្មនុញ្ញកម្ពុជាឆ្នាំ1993ឡើងវិញដើម្បីស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាជាពិសេសស្ដារមុខមាត់គតិយុតិសប្រទេសជាតិឲ្យដើរលើផ្លូវនីតិរដ្ឋថ្លៃធ no ជាជាងប្រតកម្ម ខັ້ງសម្បានងរបាយការណ៍វិដំឡៃប្រកបដោយបច្ចេកទេសខ្ពស់ដែលមានភាពត្រឹមត្រូវរបស់គម្រោងយុត្តិធម៌ពិភពលោកមួយនេះកាលពីថ្ងៃទី14ខែតុលាឆ្នាំ2021គម្រោងយុត្តិធម៌ពិភពលោក The World Justice Project បានបង្ហាញរបាយការណ៍របស់ខ្លួនថាប្រទេសកម្ពុជាស្ថិតក្នុងចំណាត់ថ្នាក់លេខ138ក្នុងចំណោមប្រទេស139ដែលមានដែលទួលលេខនេះបង្ហាញឲឃើញថាកម្ពុជារឹតតែធ្លាក់ចុះកាន់តែធ្ងន់ធ្ងរថែមទៀត បើធៀបទៅនឹងរបាយការណ៍ស្តីពីនីតិរដ្ឋឆ្នាំ2020កន្លងទៅរបស់គម្រោងយុទ្ធសាស្ត្រពិភពលោកមួយនេះប្រភពដដែលបញ្ជាក់ថាស្ថានភាពនីតិរដ្ឋនៅកម្ពុជាអន់បំផុតបើធៀបទៅនឹងបណ្ដាប្រទេសនៅក្នុងតំបន់ដោយជាប្រទេសឥណ្ឌូនេស៊ីស្ថិតក្នុងចំណាត់ថ្នាក់លេខ68ប្រទេសថៃជាប់ចំណាត់ថ្នាក់លេខ80ប្រទេសវៀតណាមមានចំណាត់ថ្នាក់ទី88និងប្រទេសហ្វីលីពីនស្ថិតនៅក្នុងលេខរៀងទី102ខណៈប្រទេសភូមាមានចំណាត់ថ្នាក់128 របាយការណ៍ស្ដីពីនីតិរដ្ឋនេះបញ្ជាក់ថាកតាដែលជំរុញឲ្យកម្ពុជាធ្លាក់ដល់កម្រិតទាបបែបនេះគឺបណ្ដាលមកពីការជ្រៀតជ្រែកលើប្រព័ន្ធរដ្ឋបាលជាតិរបស់រដ្ឋអំណាចរដ្ឋាភិបាលការប្រព្រឹត្តអំពើពុករលួយការដឹកនាំជាតិដោយគ្មានតម្លាភាពការគំរាមកំហែងសិទ្ធិមូលដ្ឋានរបស់ពលរដ្ឋនិងការមិនធានាបាននូវប្រព័ន្ធយុត្តិធម៌របស់ខ្លួនតាមទឡាកាជាដើម។ក al ពីអំឡុងឆ្នាំ2020គម្រោងយុត្តិធម៌ពិភពលោកក៏បានជិញរបាយការណ៍ស្ដីពីនីតិរដ្ឋនៅកម្ពុជាផងដែរ។ កម្ពុជាបានជាប់ចំណាត់ថ្នាក់លេខ127ក្នុងចំណោមប្រទេស128នៅជុំវិញពិភពលោកដែលបង្ហាញឲ្យឃើញថាប្រព័ន្ធយុទ្ធសាស្ត្ររបស់កម្ពុជាអាក្រក់បំផុតក្នុងលោកប៉ុន្តែល្អទៅជាងប្រទេសវ েনে ហ្ស៊ុអេឡាមួយប៉ុណ្ណោះ។យ៉ាងណាក៏ដោយអ្នកនាំពាក្យក្រសួងយុទ្ធសាស្ត្រកម្ពុជាលោកឈិនម៉ាលីនបានប្រកាសទៅលើរបាយការណ៍នេះកាលពីថ្ងៃទី15ខែតុលាកន្លងទៅថា ពលជាចំណែកណាស់បំផុតនៃទេរររបស់កម្ពុជាប ਾਇ ជាស្ថិតនៅក្រៅប្រទេសប្រកាន់របបកុម្មុយនីសមួយចំនួនដែលដឹកនាំដោយរបបយោធាទៅវិញក្នុងនោះប្រទេសខ្លះកំពុងតែច្បាំងគ្នានិង lang កាន់អំណាចដោយកម្លាំងយោធាផងដែរនោះទោះជាយ៉ាងនេះក្តីក្រុមអ្នកសង្កេតការណ៍រៃគុណថាកម្ពុជាក្រោមការដឹកនាំជាង40ឆ្នាំរបស់បកកាន់អំណាចរដ្ឋាភិបាលឯកបៈរបស់លោកហ៊ុនសែនបានប្រើអំណាចយោធារបស់ខ្លួនដឹកនាំនិងអនុវត្តគ្រប់បែបយ៉ាងក្នុងនោះបានរំលាយយ៉ាងធន់ធ្ងរ ដែលលើច្បាប់អន្តរជាតិដោយជាកិច្ចប្រំពៃក្រុងប៉ារីសនិងរដ្ឋធម្មនុញ្ញរបស់ខ្លួនជាដើមប្រពន្ធដដែលឬគុណថាក្រោយពីការរំលោភច្បាប់របស់ខ្លួនមេដឹកនាំខ្មែរដែលបដិញ្ញាការអំណាចអស់មួយជីវិតលោកហ៊ុនសែនតែងតែកម្រាមនិងចាប់ខ្លួនសកម្មជននយោបាយនិងសកម្មជនសង្គមជាប្រចាំជាងនេះទៅទៀតរដ្ឋាភិបាលឯកបៈមួយនេះតែងតែបោកផ្លូវឲ្យមាន kegiatan ក្រៅប្រព័ន្ធច្បាប់ជាច្រើនករណីរហូតមកទល់ពេលបច្ចុប្បន្ននេះហើយអំពើ kegiatan បែបនោះគេរំពឹងថា នឹងមានជាបន្តបន្តទៀតក្រោមកាដឹកនាំរបស់អតីតកម្មាភិបាលខ្មែរក្រហមបច្ចុប្បន្ននេះ